بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله جنگ رين مطاطة تيت نقنون جمبوك بمون كتا حديث نيكي حديث جنقرأي نقنون جمبوك نحوي جنگ جو دال حديث تي بي روي ساي سبعي. عن أبي هريرة رضي الله عنه قال أوتي النبي صلى الله عليه وسلم برجل قد شرب خمرا قال اضربوه. قال أبو هريرة فمن الضارب بيده والضارب بنعله والضارب بثوبه، فلما انصرف قال بعض القوم أخزاك الله. قال لا تقولوا هكذا لا تعينوا عليه الشيطان. رواه البخاري. نقرأ حديثني نبي صلى الله عليه وسلم بان براب صحابات آي آن وات باب تلو برحمنية دل جدا بحقسرا نقرن سمي نبي صلى الله عليه وسلم سوطا تا منع نن تطوى تانكام مرقا ترى بحق بني ترى وي بمان رمبوان جمع جنا اي نشاء الله نقرن حديث ني بنجي براب رقا من بنجي بي جمنون تي نشاء الله نقرن حديث ني بنحان براب أمبي أبي هريرة رضي الله عنه قد بان جيتها أوتي النبي صلى الله عليه وسلم برجل قد شرب خمرا كي بان نوام برحمنية دل جنة بحقسرانو تكتوب نبي صلى الله عليه وسلم جنة بحقسران ركا نة بمبين شباب ربا الله بسيمسين ركا نة تخوخ أوي كدائي كو نبي محمد صلى الله عليه وسلم كي جنة أكاد سكدي ركا رملوب بمبين ظلم نبي محمد صلى الله عليه وسلم كي جنة أكاد كدائي دو جوتي طواب بمبوت صلى الله عليه وسلم. نقرن حديث ني صحابات أبو هريرة قد بان برابتها كي نوام برحمنية دل جنة بحقسران مجيب نبي صلى الله عليه وسلم دم بي أو نبي cắt sợi dây nhé đã tổ đã toàn là cam ấy vừa là biết cứ chỉ nhé đã hộ cấm tám bát bình chia rồi bỏ lót subhanahu wa taala còn đó là pel mà chụp là bí prab thành cho audribu cho bộ nhé vi kê cho là bí prab ở sahabat same tiết vi nhé đại phật sản này giờ chỉ các đã toàn là cam chỉ các đã tổ từ những bộ này này có là abu hurey rồi là pel nâng abu hurey đó đã chỉ nhé rawi hadis này ban chia prab thành cho فمن الضارب بيده كنون جمنام بو جيرغ مين เนี่ย كلا وي نك داي របស់ كي يا ني جو داي واي ណា واي អ្នក ដល់ ផ្ក្សា នឹង والضارب بنعله هاي مين เนี่ย كلا ទៀត គាត់ وي នឹង ស្បែក ជើង អ្នក ដោះ ស្បែក ជើង មក واي អ្នក ផ្ក្សា នឹង បដោយ والضارب بثوبه هاي مين เนี่ย كلا ទៀត واي នឹង អាវ របស់ គាត់ ចង់ និយាយ ថា គាត់ ដោះ អាវ មក គាត់ واي នឹង អាវ واي ជាយ អាវ អី ចឹង ទៅ ណា ដាក់ តនកម្ម ទៅ ញុពុះ អ្នក ដល់ ផ្ក្សា នឹង فلمن صرف نبي ដែរ ម្នាក់ នឹង គាត់ ត្រឡប់ ទៅ វិញ មាន ថា បាន ដាក់ ទោស ទៅ លើ ម្នាក់ នឹង ហើយ អញ្ចឹង ត្រង់ កន្លែង នេះ នាវី ṣallallāhu ʿalayhi wa sallam មិន បាន កំណត់ ចំនួន ថា ត្រូវ វាយ អ្នក ដែល ផឹក ស្រា នឹង ចំនួន ប្រមាណ រំពាត់ ឲ្យ ពិត ប្រកប ឲ្យ ច្បាស់ នោះ ទេ នៅ អត់ ទេ អញ្ចឹង វ័យ នឹង តាម ដែល អាច ធ្វើ ទៅ បាន ណា វ័យ បន្តិច ក៏ដោយ ច្រើន ក៏ដោយ តៃ ខ្លាំង តិច ច្រើន អី អញ្ចឹង វ័យ គឺ សំខាន់ អនុវត្ត ទៅ តាម ច្បាប់ របស់ អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា មិន កំណត់ ចំនួន នោះ ទេ យោង ទៅ តាម ហាឌីស នេះ ប៉ុន្តែ ត្រូវ ទៅ ដាក់ តនកម្ម នឹង ហើយ ត ទៅ ទៀត ហ្វាឡាមិន សារ៉ាហ្វ قال بعض القوم بيل ដែល ម្នាក់ នឹង គាត់ ត្រឡប់ ទៅ វិញ អ្នក ដែល ល្មើស នេះ ណា អ្នក ដែល ផឹក ស្រា នឹង អ្នក ខ្លះ គាត់ និយាយ ថា ចេះ ពេល គេ ទៅ វិញ ហើយ អខ្សាកល្លោះ ណា សូម ពី អល់ឡោះ តាអាឡា ឲ្យ អ្នក អាប់ យោះ ទៅ ចោះ អាប់ អោន ទៅ ចោះ អាប់ កេ ឈ្មោះ សូម ឌូអ ពី អល់ឡោះ តាអាឡា ឲ្យ ជួប ប្រទេស បែប នឹង អ្នក ដែល ផឹក ស្រា នឹង នេះ គឺ មាន សហបត មួយ ចំនួន គាត់ សូម ឌូអ ពី អល់ឡោះ ឲ្យ អញ្ចឹង ដោយ សារ តែ ម្នាក់ នឹង គាត់ ទៅ ផឹក ស្រា ណា ផឹក ស្រា ហើយ អញ្ចឹង អ្នក ដែល សហបត ផ្សេង ផ្សេង ទៀត សូម ឌូអ ពី អល់ឡោះ តាអាឡា ឲ្យ អ្នក នឹង អាប់ អោន កិត្តិយស ទៅ កល នាប៊ី មាន ប្រសាសន៍ ថា ចេះ لا تقولوا هكذا ពួក អ្នក មិន ត្រូវ និយាយ អញ្ចឹង ទេ ណា កុំ និយាយ អញ្ចឹង ទៀត لا تعينوا عليه الشيطان ពួក អ្នក មិន ត្រូវ ជួយ ឆៃតាន ឲ្យ ធ្វើ បាប ដល់ គាត់ ឡើយ នាប៊ី ហាម មិន ឲ្យ ធ្វើ យ៉ាង ដូច នេះ ទេ ដោយ សារ ថា ការ ស្ដី បន្ទោស ការ ដាក់ លក្ខណាត ឬ ក៏ ថា ការ ដែល ថា សុំ ឌូអ ពី អល់ឡោះ តាឡា ឲ្យ ម្នាក់ នឹង ជួប ភាព គេ ហៅ ថា អាប់ អោន កិត្តិយស នឹង គឺ ជា ការ ជួយ ដល់ ឆៃតាន ទៅ លើ បុគ្គល នឹង ទៅ វិញ ទេ ពី ព្រោះ អី ពី ព្រោះ ឆៃតាន ចូល ចិត្ត ឲ្យ ម្នាក់ នឹង ធ្វើ អំពើ អាក្រក់
ចូលចិត្តឲ្យអីមិនអានឹងទៅស៊ីណាទៅផឹកស្រាទៅធ្វើទៅធ្វើប្រការដែលច្បាប់អ៊ីស្លាមហាមឃាត់ណាធ្វើប្រការអាក្រក់ហើយចឹងដល់ពេលណាដែលមិនអានឹងធ្វើប្រការអាក្រក់ហើយណាដូចបំណងដែលសៃតនចង់បានហើយនៅពេលណាដែលយើងនិយាយអញ្ចឹងទៀតអញ្ចឹងមានថាសៃតនទទួលបានដូចអ្វីដែលវាចង់អញ្ចឹងវាចង់ឲ្យម្នាក់ផឹកស្រានឹងអាប់អោនកិត្តិយសអាប់អោនគេឈ្មោះណាទទួលតនកម្មវាចង់អញ្ចឹងដល់ពេលយើងសុំឌូអើព្រះឡងឲ្យវាអញ្ចឹងអញ្ចឹងដូចបំណងដែលសៃតនចង់បានអញ្ចឹងហើយអញ្ចឹងបាននាប៊ីសល្លឡោះអាលៃហ្វាហាមមិនឲ្យធ្វើអញ្ចឹងទេលើទូអ៊ីនូអាលៃហ៊ីសៃតនអញ្ចឹងនៅក្នុងហាឌីសនេះបង្ហាញថាអ្នកផឹកស្រាណែត្រូវតែទទួលទោសត្រូវតែទទួលទោសអញ្ចឹងទោសដែលគាត់ទទួលហ្នឹងប្រមាណរំពាត់មិនបញ្ជាក់នៅក្នុងហាឌីសនេះទេមកសម័យអប៊ូបកររ៉ាឌីអល់ឡោះអានគាត់វាយអ្នកផឹកស្រាចំនួន49ណាហើយមកសម័យក្រោយមកទៀតគឺសម័យសយីឌីណាអ៊ុមាររ៉ាឌីអល់ឡោះអានហូគាត់ដាក់ឲ្យវាយអ្នកដែលផឹកស្រានោះចំនួន87ឯណោះដោយសារតែមនុស្សច្រើនហើយផឹកស្រាក៏ច្រើនទៀតអញ្ចឹងអ្នកដែលផឹកស្រានេះត្រូវតែទទួលទោសណាត្រូវតែទទួលតនកម្មដូចលិននិយាយមិនអញ្ចឹងទៅណាមិនអាចគេចផុតបានទេណាក្នុងសម័យនាវីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំហើយក្នុងហាឌីសនេះក៏បង្ហាញថាយើងមិនត្រូវដាក់លក្ខណៈមិនត្រូវបដាក់បណ្ដាសាអ្នកដែលផឹកស្រានេះទេដោយសារគាត់ជាអ្នកអ៊ីស្លាមដែរហើយគាត់គឺប៉ុន្តែគាត់ជាអ្នកដែលប្រព្រឹត្តខុសនឹងច្បាប់អ៊ីស្លាមតែប៉ុណ្្នឹងឯងអញ្ចឹងពេលណារកតតើវត្តសុំទោសពីអល់ឡោះសុបហានតាឡាក៏ស្អាតពីអ្វីដែលគាត់បានធ្វើនោះហើយអញ្ចឹងមិនត្រូវដាក់លក្ខណៈគាត់មិនត្រូវដាក់មណ្ដសាគាត់មិនត្រូវធ្វើនិយាយអ្វីដែលច្បាប់អ៊ីស្លាមហាមឃាត់នោះទេតែគាត់ប្រព្រឹត្តទង្វើមួយដែលខុសនឹងច្បាប់អ៊ីស្លាមហើយណាក៏សូមឲ្យអ្នកផឹកស្រាភ្ញាក់រលឹកតើវត្តសុំទោសពីអល់ឡោះសុបហានហូវតាអាឡាអាហាដាវសល្លឡោះអាឡានប៊ីណាមូហាំម៉ាដوعلى آله وصحبه وسلام عليكم ورحمة الله وبركاته